Şimdi supermarketin tabak. មួយនឹងคลิปថ្មីមួយទៀតរបស់ថ្មីបាទខ្ញុំយើងធ្លាប់ឃើញខ្ញុំ review laptop យើង មាន Asus VivoBook វា មាន ZenBook យើង មាន Pro Duo ដែល តំ ចាញ់ យើង មាន ROG នេះ គឺ ជា ប្រភេទ មួយ ទៀត ដែល គេ ហៅ ថា Tough Gaming ដែល ជា ប្រភេទ Gaming តែ ម្ដង ហើយ budget ទៀត budget ហ្នឹង គឺ មិន budget លក្ខណៈ ពី 300 ដុល្លារ ណា 1000 ក្រោម 1000 លបាក់ 7-800 អី យើង អាច ពេញ បាន ហើយ គ្រឿង ក្នុង វា គឺ មក AM តែ ម្ដង នេះ គឺ tough book បាទ tough book ហ្នឹង និយាយ រួម វា tough tough វា ភាសា អង់គ្លេស ប្រែ មក ខ្មែរ វិញ វា ស្រេក ត្រូវ ហ្នឹង គឺ ខ្លាំង អានេះ តម្លៃ វា គឺ 1056 ដុល្លារ បើសិន ជា ខ្ញុំ ស្ដាប់ ចាំ អត់ ខុស ទេ tough book នេះ model ហ្នឹង វា គឺ FX505DU នៅ បរទេស ខ្ញុំ ឃើញ មាន ដែរ តែ តម្លៃ ដូច ខ្ទង់ 900 ឬ ក៏ 1000 ដែរ វា ប្រភេទ វា មាន អី ខុស គ្នា គ្រឿង ក្នុង chip ហ្នឹង វា គឺ AMD Ryzen 7 Ryzen 7 VGA VGA មក កប់ មក វា មិន កប់ ណាស់ ណា គាត់ ថា យើង ស្គាល់ ហើយ 1660 Ti 6G RAM 8G RAM យ៉ា 8G ខ្ញុំ ឆែក មើល ហើយ ហើយ hard disk គឺ Mate SSD អត់ មាន M2 ទេ អញ្ចឹង វា ប្របាក់ បន្តិច រៀង រូវ ហ្នឹង វា គឺ លក្ខណៈ រចនា បត់ បែប មើល មក គឺ gamer តែ ម្ដង ហើយ តូច ទេ អានេះ ដូច ជា 15 inch ទេ មកល្មម ប្រើ keyboard គឺ មក M តែម្ដង keyboard WASD ហ្នឹង គឺ ភ្លើង ដូច ស្កា 2 អញ្ចឹង ដូច ស្កា 3 អញ្ចឹង យើង គ្រាន់ តែ ឃើញ រៀង របៀប របប ក្នុង ការ រៀបចំ លេខ keyboard layout នេះ គឺ យើង នឹង ថា laptop នេះ គឺ ដំបូង ផុត គឺ គេ ប្រើ សម្រាប់ gaming ក៏ ប៉ុន្តែ ខ្ញុំ ធ្លាប់ និយាយ ហើយ laptop gaming យើង អាច ធ្វើ អី ផ្សេង បាន ទៀត យើង អាច ធ្វើ edit video យើង អាច ធ្វើ design edit រូប thought យើង អាច OC ប្រើ OC បាន live អីចឹង ទៅ យើង ដាក់ webcam ទៅ អីចឹង មក ហើយ នៅ ក្នុង ហ្នឹង គឺ panel ផង វា អេក្រង ផង វា គឺ IPS 120Hz មក មក M លេង game ខ្ញុំ សាក Battlefield 5 បាន តែ ជា ខ្ទង់ 70 frame ទេ បាត់ ឡើង អត់ ចោះ ទេ ហើយ យ៉ា ប៉ុណ្ណឹង មក ឯង game Battlefield ដូច ជា frame rate វា អត់ ដូច CS:GO CS:GO រហូត ទៅ ដល់ 500 frame មក តែ បើ ភ្នែក យើង មើល បាន ត្រឹម 240Hz អី ទេ ក្នុង CS:GO អានេះ Battlefield វា ផ្សេង ខ្ញុំ អត់ បាន test CS:GO គ្នា យើង ព្រោះ ខ្ញុំ ខ្ជិល install ខ្ជិល អី ចឹង លេង រាល់ ដង ហើយ គ្នា យើង ដឹង ហើយ សម្រាប់ គ្នា យើង ដែល មាន កម្លាំង ថា budget មធ្យម គឺ អាច ពេញ មក បាន បាទ ខ្ញុំ test មើល និយាយ រួម និយាយ ត្រង់ ប្រាប់ ត្រង់ ហ្មង ណា ពេល ដែល យើង អត់ សាក ថ្ម គឺ វា លេង game លេង អី performance វា រៀង ធ្លាក់ បន្តិច ព្រោះ អី ធម្មតា ទូត កាមេរ៉ា អី កាមេរ៉ា laptop laptop ណា ក៏ដោយ តែ យើង អត់ ដោត power គឺ គេ ហៅ ថា ភ្លើង វា អត់ ពេញ អញ្ចឹង វា រត់ រៀង យ៉ាប់ តិច វា យោ មិន អត់ រួច ណា អាយ៉ា ទឹង នេះ រៀង វា ស្អាត មែន តែន គ្នា យើង panel ស្អាត ខ្ញុំ ថត គ្នា យើង មើល ឯង ពួក panel IPS នេះ គឺ color accuracy គឺ ល្អ មែន តែន ជាមួយ នឹង ការ កែ រូប កែ អី ចឹង ហើយ មួយ ទៀត គឺ អញ្ចេះ គ្នា យើង ពេល ដែល យើង លេង game វា នឹង ខ្យល់ ចង្ហាល នឹង វា ចេញ មក អា នឹង កុំ បារម្ភ laptop ណា ក៏ លឺ សម្លេង អញ្ចឹង ណា ឲ្យ តែ យើង ប្រើ វា ខ្លាំង touchpad វា គឺ មក ល្មម បាទ នៅ នេះ keyboard layout អី មក កម្លាត ល្អ ស្រួល កាន់ មាន គេ ហៅ ថា RGB keyboard យើង ឥឡូវ នឹង RGB នឹង ស្អី ក្រោយ នេះ ដែរ speaker ផង វា គឺ 7.1 surround sound បាទ DTS certified ដូច មាន ស្អី ទៀត ផង បាទ ហើយ អ្វី ដែល ខ្ញុំ ចាប់ អារម្មណ៍ គឺ ទម្ងន់ បាទ ទម្ងន់ រៀង ធ្ងន់ ដែរ កាន់ ដៃ មួយ រៀង ធ្ងន់ ដែរ តែ វា ស្ដើង មិន ក្រាស់ ណាស់ ណា ទេ តែ IO port របស់ វា គឺ មាន
internet cable មាន HDMI មាន power មាន USB រហូតដល់3ហើយមានដូចកាសមួយអត់មានកន្លែង download នេះទេអត់មាន download card download អីទេនេះគឺសម្រាប់ gaming soft តែម្ដងបាទ copy scar 2 scar 3អានេះគឺ ventilation ផងវា cooling system ផងវាគឺនៅខាងក្រោយនេះមានទុន1 2 3ហើយនេះមួយទៀត4នៅខាងលើមួយទៀត5អញ្ចឹងមិនន័យថាវាធ្វើយ៉ាងណាកុំឲ្យម៉ាស៊ីនយើងនឹងក្តៅពេលយើងប្រើហើយកែមផងវាគឺជ្រុងជ្រុងមកនិយាយរួមលយតាលយមែនតាតែបើសម្រាប់ខ្ញុំវាមនុស្សចូលចិត្តរបស់ធំធំអញ្ចឹងអានេះវាបើអត់លុយតែញ៉េបើយើងកាលពីមុនយើងទៅចាប់ផ្ដើមវិញទៅយើងគ្នាយើងដែលកំពុងរៀននៅមហាវិទ្យាល័យឬក៏ទៅរៀនចប់ត្រូវការកុំព្យូទ័រសម្រាប់យកមកលេងហ្គេមយកមកធ្វើការងារដូចខ្ញុំនិយាយយើងកុំព្យូទ័រកុំតិចមកលេងហ្គេមតែមកមុខខាតអូស៊ីខ្លះទៅកាត់វីដេអូរៀនធ្វើ edit រូបរៀន software ណាមួយឲ្យប្រកបវិជ្ជា compose music ឬក៏និយាយឬយើងយកវាមកប្រើក្នុងលក្ខខណ្ឌមួយឲ្យអស់សាច់នេះគឺជា laptop មួយដែលយើងអាចជួបមកប្រាក់ឲ្យអស់សាច់បានដោយសារអីកាត់រូប edit រូបក៏បានកាត់វីដេអូក៏បានមកល្មម chip ផង AMD ខ្ញុំមិនដែលប្រើទេខ្ញុំនិយាយត្រង់ខ្ញុំធ្លាប់តែសាកហើយខ្ញុំលឺច្រើនដងហើយដែលអ្នកដែលអ្នកជំនាញផ្នែកខាងហ្នឹងគឺគេថា AMD គឺខ្លាំងផ្នែក rendering អញ្ចឹងអានេះគឺជារឿងមួយដែលខ្ញុំមិនហ៊ានអះអាង 100% ពីខ្លួនឯងក៏ប៉ុន្តែខ្ញុំបានទទួលយកនៅការណែនាំពីសិស្សច្បងអ្នកដែលគាត់យល់ដល់ផ្នែក computer នឹងច្រើនក៏គាត់ប្រាប់ថា AMD គឺផ្នែក rendering គឺលេខ1ខ្ញុំគិតថាដែរព្រោះខ្ញុំឃើញ professional នៅស្រុកគេប្រើ AMD ច្រើនដែរនោះមានឱកាសប្រើគាត់ថាខ្ញុំ fan ផង Intel ដែរអញ្ចឹងវាពិបាកឬ VGA ខ្ញុំគាត់ថាមកល្មម 6G 1660 Ti ហ្នឹងគឺខ្ទីហើយហើយយើងអាចលេងហ្គេមអីក៏បានយើងអាចធ្វើអីក៏បានដែរបាទនេះគឺ straight to the point ហើយគ្នាយើងចង់មើលស្ប៉ិចមើលអីខ្ញុំដាក់នៅក្នុង B-roll គ្នាយើងបានមើលហើយក៏សូមអរគុណផងដែរទៅដល់ខាង Asus Cambodia ដែលគាត់បានអនុញ្ញាតឲ្យខ្ញុំយកអានេះមកសាកល្បងមិនមែនបើកមកសាកល្បងអីទេគឺតេស្តប្រើហើយរយៈពេល2សប្តាហ៍ហើយឲ្យដឹងថាវាយ៉ាងម៉េចអ្វីដែលសំខាន់គឺសម្រាប់ខ្ញុំតម្រូវការខ្ញុំមានម៉ាស៊ីនខ្ញុំធំនៅខាងនេះហើយដែលធ្វើដល់28 Ti អីអញ្ចឹងខ្ញុំមិនសូវប៉ះអានេះគឺរឿង rendering ទេអានេះគឺជារឿងមួយដែលនិយាយអត់មានលក្ខលៀមមិននិយាយអីទេគឺតែតាហ្គេមទេតាហ្គេមលេងកើតល្អ Battlefield 5ហ្នឹងមក smooth ហើយ graphic មកកប់អញ្ចឹងអ្វីដែលសំខាន់គឺគ្នាយើងត្រូវសម្រេចចិត្តថាពេលដែលយើងទិញ laptop យើងទិញ laptop មួយណាយើងចង់ទិញ laptop យកទៅធ្វើអីយើងមានលុយច្រើនអត់យើងអាច upgrade អត់ព្រោះធម្មតា laptop ទៅទិញឲ្យលុយវិញខាតអញ្ចឹងវាយើងទិញនេះគឺយើងទិញតែយើងប្រើយ៉ាងតិចក៏បាន3ឆ្នាំខ្ញុំដូរទៅក៏អត់អីដែរព្រោះ spec វាប៉ុណ្ណេះគឺអាចប្រើបានរហូតដល់3ឆ្នាំអញ្ចឹងបាទគ្នាយើងអាចតតោងទិញបានតាមរបរចាយចាយទូទៅដែលមានលក់ផលិតផល Zenfone Asus ដែលមានទំនាញច្បាស់លាស់នេះគឺជា Tough Gaming FX505DU បាទមាននៅស្រុកខ្មែរលក់ហើយនៅគ្រប់ទីកន្លែងហើយខ្ញុំបានប្រសុំខន្តីអភ័យទៅបងដែរបើសិនជាមានកំហុសខុសឆ្គងណាមួយដល់ចេតនានៅក្នុងវីដេអូនេះព្រោះថានិយាយអត់មានប្រវល់គឺតែងតែមានការខុសឆ្គងក៏ដូចជាពាក្យពេចន៍លុបហើយបើសិនជាគ្នាយើងដែលមានជំនាញផ្នែកកុំព្យូទ័រក៏ដូចជាផ្នែក software hardware អីតើតើជាមួយនឹង IT បាទគេហៅទេវតា IT បើសិនជាឃើញបញ្ជួយនិយាយទៅមានកន្លែងណាខុសមិនតំណងអីជួយណែនាំនៅក្នុង comment ហើយឬក៏ inbox មកក៏បានដែរខ្ញុំបាទតែងតែទទួលនៅរិះគន់ដើម្បីស្ថាបនាការរិះគន់ដើម្បីស្ថាបនា